បាទជម្រាបសួរបាទវិលមកជួបគ្នាទៀតហើយជាមួយនឹង Channel មនោរម្យដែលពាក់ព័ន្ធទៅនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តបាទថ្ងៃនេះ Channel មនោរម្យក៏សូមពំនាំនូវព័ត៌មានថ្មីមួយទៀតបាទគឺកញ្ញារាជនីកម៉ាបាទដែលមានឈ្មោះគាត់ថាសូនីតាហ្នឹងបាទមានសូនីតាហ្នឹងគឺគាត់ឈឺគ្រុនឈាមបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាក៏សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទនេះគឺជារូបគាត់បាទកដានេះគឺរូបគាត់ចូលសម្រាប់នៅពេលហ្នឹងបាទបាទភ្នំពេញតារាសម្ដែងមុខមាត់ញញឹមគួរឲ្យស្រឡាញ់មានសូនីតាងារជារាជនីក្រមាហើយក៏ជាតារាដែលធ្វើឲ្យអ្នកគ្រប់គ្នាស្គាល់ពីក្រមាខ្មែរដោយការច្នៃម៉ូដសម្លៀកបំពាក់និងរបស់ប្រើប្រាស់ផ្សេងៗដែលចេញពីក្រមានោះគណៈពេលនេះបានចូលមន្ទីរពេទ្យហើយកាលពីម្សិលមិញរូបថតមួយសញ្ញាបង្ហាញនៅលើគណនី Facebook ស្រីស្រស់មានសូនីតាដេកស្ដោកស្ដឹងនៅលើក្រែពេទ្យមានទាំងបន្តោងសេរ៉ូមផងទន្ទឹមនឹងការបង្ហោះពីអាការៈថានាងកំពុងស្ថិតក្នុងសភាពជាអ្នកមានជំងឺនោះនាងមានសូនីតាក៏បង្ហាញសារជូនដំណឹងខ្លីថានាងគ្រុនឈាមហើយអត់ដឹងមុខខំតាំងពីអង្ការបាទមកដល់ពេលនេះមិនទាន់បានដឹងពីស្ថានភាពជំងឺគ្រុនឈាមបានធូរស្រាលដល់កម្រិតណាហើយនៅនោះទេដោយសារកញ្ញាមានសូនីតាបង្ហាញពាក្យសុំទោសថាថ្ងៃនេះមិនបានអនឡាញ Facebook ទេណាខណៈក្តីបារម្ភពីអ្នកគ្រប់គ្រងកាន់តែច្រើនឡើងទាំងសារខមមិនលើកទឹកចិត្តនឹងជូនពរឲ្យឆាប់ជានេះបាទហើយសូមតាអ្នកគ្នាបាទនេះគឺជា account Facebook របស់គាត់ដែលគាត់បានបង្ហោះបាទបាទនេះគឺជារូបគាត់ដែលគាត់សម្រាកនៅលើក្រែពេលហ្នឹងមានបតោងសរុបមានអីហ្នឹងបាទបាទនេះគឺជារូបថតគាត់បាទបាទជាមួយនឹង Miss Global បាទហើយបាទនេះគឺជារូបគាត់បាទមើលទៅស្អាតស្អាតមែនទែនញញឹមញញឹមស្រស់ចាំបានគាត់ថាងាវិជនីក្រមាញញឹមស្រស់បាទនេះរូបគាត់បាទទូទៅណាមើលរូបគាត់តិចសិនទៅបាទបាទនេះគាត់ហើយសង្ឃឹមថាគាត់នឹងជាសះស្បើយនៅពេលឆាប់ៗខាងមុខនេះបាទនេះគឺរូបគាត់សម្រាប់នៅពេទ្យបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់នៅត្រឹមនេះហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមមកចប់ហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីក៏ដូចជាវីដេអូថ្មីថ្មីល្អល្អពាក់ព័ន្ធនឹងព័ត៌មានតារានិងព័ត៌មានហួសចិត្តបាទសូមអរគុណសូមជម្រាបលា